រដូវកាលភ្លៀងអញ្ចឹងបងប្អូនទាំងអស់គ្នាមកធ្វើតែក្តាងញ៉ាំជាមួយអេដមីនទាំងអស់គ្នានេះខ្ញុំធ្លាប់ធ្វើវីដេអូជាបន្តបន្តមកហើយដែរជាមួយនឹងតែម្នាស់ហ្នឹងបងប្អូនថ្ងៃនេះគឺមកធ្វើជាមួយនឹងតែតឡាចបងប្អូនទាំងអស់គ្នាបងប្អូនស្ដាប់អត់ច្រឡំទេគឺតែតឡាចទេបងប្អូនមិនមែនទឹកតឡាចទេចំពោះតែតឡាចហ្នឹងបងប្អូនបើសិនជាមានក្រូចឆ្មាពណ៌លឿងដាក់ក៏បានអត់មានសមអីដែរអញ្ចឹងចង់ដឹងរបៀបធ្វើយ៉ាងណាតោះចូលមកមើលវីដេអូជាមួយអេដមីនទាំងអស់គ្នាណាចំពោះគ្រឿងផ្សំហ្នឹងមានតឡាចចំនួន1ផ្លែបងប្អូនកាត់ជាកង់កង់អញ្ចឹងទៅដាក់អាំងវាឲ្យឈ្ងុយអញ្ចឹងណានេះខ្ញុំប្រើតែកញ្ចប់ហ្នឹងចំនួន1កញ្ចប់ជាមួយនឹងស្ករថ្មហ្នឹង4 5ដុំអញ្ចឹងណាបងប្អូនចូលចិត្តផ្អែមតិចច្រើនដាក់តាមចំណូលចិត្តចំពោះក្រូចឆ្មានេះខ្ញុំប្រើក្រូចឆ្មាពណ៌លឿងពីប្រទេសបងប្អូនបើអត់មានក៏មិនអីដែរហើយប្រើស្លឹកតើយមួយសន្លឹកផងដែរគឺខ្ញុំកាត់ជា4អញ្ចឹងណាគ្រឿងផ្សំគឺមានតែប៉ុណ្ណឹងហើយបងប្អូនតឡាចនេះខ្ញុំទិញមួយ1000រៀលអញ្ចឹងណាយើងលាងទឹកវាឲ្យស្អាតអត់ចិតសំបកចេញទេបងប្អូនគឺយើងប្រើទាំងសំបកតែម្ដងអញ្ចឹងយើងចិតវាកង់កង់ប្រទេសអញ្ចឹងមកហើយយកទៅអាំងវាឲ្យឈ្ងុយជាមុនសិនបើសិនជាបងប្អូនមានចក្រានខ្ជុំអាំងនៅលើចក្រានខ្ជុំកាន់តែឈ្ងុយបងប្អូនអញ្ចឹងនាងខ្ញុំអត់មានទេអញ្ចឹងហើយអាំងក្នុងម៉ាស៊ីនបំពងស្ងួតអញ្ចឹងណាឥឡូវនេះគឺថាតឡាចរបស់នាងខ្ញុំហ្នឹងគឺជាអិនដូចរាល់ហើយបងប្អូននៅក្លិនឡើងឈ្ងុយតែម្ដងក្លិនឈ្ងុយប៉ុណ្ណឹងហើយតែបន្ថែមស្លឹកតើយទៀតបានតាក់ទាញគួរឲ្យចង់ញ៉ាំបងប្អូនឥឡូវនេះគឺថាគ្រឿងផ្សំរបស់យើងត្រៀមរួចរាល់ហើយចំពោះក្រូចឆ្មាបើសិនជាបងប្អូនអត់មានក្រូចឆ្មាសំបកពណ៌លឿងហ្នឹងទេដាក់ក្រូចឆ្មាធម្មតាពេលដែលយើងញ៉ាំហើយច្របាច់ចូលក៏បានដែរតែបើអត់ចូលចិត្តរសជាតិជូរមិនច្របាច់ប្រើក្រូចឆ្មាទេបងប្អូនហើយនេះគឺតម្លៃរបស់នឹងខ្ញុំអាំងជាអិនរួចរាល់ហើយចឹងតាំងមកធ្វើទាំងអស់គ្នាចឹងគឺយើងដាក់គ្រឿងផ្សំរបស់យើងហ្នឹងចូលទៅក្នុងឆ្នាំងចឹងទៅនេះខ្ញុំប្រើទឹក1លីត្រណាបងប្អូនយើងដាក់តម្លៃចូលដាក់ស្ករដាក់ជាមួយនឹងស្លឹកតើយនឹងចាក់ទឹកចូលហ្នឹងមកនេះខ្ញុំដាក់នៅក្នុងឆ្នាំងកែវបងប្អូនបងប្អូនអាចដាក់នៅក្នុងកំសៀវធម្មតាក៏បានឆ្នាំងធម្មតាក៏បានដែរហើយនេះខ្ញុំដាំទឹកឲ្យពុះជាមុនសិនជាមួយ1លីត្រអញ្ចឹងណាចាក់ចូលអញ្ចឹងហើយយកទៅដាក់នៅលើចង្ក្រានហ្គាសបើកភ្លើងហឹមហឹមល្មមទេបងប្អូននេះស្ករអត់តន់លាយដោយសារតែនេះខ្ញុំទៅដាក់អញ្ចឹងណាហើយភ្លើងអត់បើកខ្លាំងទេបងប្អូនទាំងអស់គ្នាគឺនេះខ្ញុំបើកភ្លើងលើជាភ្លើងងំបាយតែបន្តិចទេបងប្អូនហើយបើសិនជាបងប្អូនអត់ចូលចិត្តផ្អែមបាច់ដាក់ស្ករទេហើយបើសិនជាបងប្អូនអត់ចូលចិត្តខ្លិនរសជាតិជូរក៏មិនចាំបាច់ដាក់ក្រូចដែរគឺថាឥឡូវនេះពុះបានល្អហើយបងប្អូនឆ្នាំកៅនៅពេលដែលយើងធ្វើតែបងប្អូនគឺវាចម្លងកម្ដៅបានល្អគឺយើងបើកភ្លើងហឹមហឹមតិចតិចទេប៉ុន្តែវាក្ដៅបានល្អអញ្ចឹងណាបងប្អូនទាំងអស់គ្នាបើសិនជាបងប្អូននៅកំសៀវប្រើជាកំសៀវក៏បានដែរបងប្អូនឥឡូវនេះគឺថាពុះល្អមែនតែនស្ករថ្មរបស់យើងនោះគឺរលាយអស់ហើយនឹងខ្ញុំមករងាស់វានៅក្នុងភ្លើងតិចតិចអញ្ចឹងរយៈពេល15នាទីបងប្អូន15នាទីកន្លងផុតទៅហ្នឹងគឺនាងខ្ញុំដាក់ជាមួយនឹងក្រូចឆ្មាពណ៌លឿងពីប្រទេសហ្នឹងបងប្អូនដាក់ព្រមគ្នាជាមួយនឹងតើយមួយកញ្ចប់តែម្ដងនាងខ្ញុំដាក់ឲ្យវាពុះតែរយៈពេល5នាទីតែប៉ុណ្ណោះបងនាងខ្ញុំអត់ចង់ឲ្យវាចាញ់ជាតិជូរខ្លាំងហើយអត់ចង់ឲ្យធំក្លិនសំបកក្រូចអញ្ចឹងហើយណាមួយក៏តែនាងខ្ញុំមកដាក់នៅក្នុងទឹកកំប៉ុងទៅពុះហ្នឹងតែ5នាទីតែប៉ុណ្ណោះស្រង់ចាញ់ហើយព្រោះនាងខ្ញុំអត់ចូលចិត្តរសជាតិចាត់ពីតែបងប្អូនគ្រាន់តែយកក្លិនតែតែអញ្ចឹងណាហើយបងប្អូនបើសិនជាបងប្អូនចូលចិត្តផ្អែមនៅពេលដែលបងប្អូនដុសញ៉ាំក្តៅក្តៅហ្នឹងបងប្អូនដាក់ទឹកខ្មុំចូលកន្លះស្លាបព្រាបាយហើយកូកូអញ្ចឹងណាគឺរសជាតិកាន់តែឈ្ងុយឆ្ងាញ់ហើយបើសិនជាបងប្អូនអត់មានក្រូចឆ្មាសំបកលឿងដូចនាងខ្ញុំអញ្ចឹងទេបងប្អូនដុសដាក់កាវអញ្ចឹងមកច្របាច់ក្រូចឆ្មាធម្មតាយើងមកចំណិតដាក់ទឹកខ្មុំបន្តិចទៅបងប្អូន
គឺកាត់បន្ថយអាការៈផ្ដាសាយបានយ៉ាងល្អមែនតែនជួយសម្រួលពងកយើងឲ្យមានអារម្មណ៍ថាបែកញើសស្រាលខ្លួនមានកម្លាំងអញ្ចឹងណាធ្វើអត់ខុសគ្នាពីទឹកតឡាចប្រហែលទេបងប្អូនគ្រាន់តែយើងធ្វើបែបជាតែអញ្ចឹងណាដើម្បីកាត់បន្ថយអាការៈផ្ដាសាយអញ្ចឹងវីដេអូធ្វើតែតឡាចរបស់នាងខ្ញុំហ្នឹងគឺចប់រួចរាល់ហើយបងប្អូនទាំងអស់គ្នាចំពោះបងប្អូនដែលមិនទាន់បានសាកល្បងធ្វើញ៉ាំកុំភ្លេចធ្វើញ៉ាំទាំងអស់គ្នាណាគឺថាងាយងាយមែនតែនប្រើតឡាចមួយតាម1000រៀលទេបងប្អូនវិធីធ្វើហ្នឹងគឺថាតាមវីដេអូហ្នឹងងាយងាយមែនតែនបងប្អូនបើសិនជាអត់ចូលចិត្តក្រូចអត់ចូលចិត្តជាមួយនឹងស្លឹកតៃបងប្អូនមិនបាច់ដាក់ទេហើយបើសិនជាចូលចិត្តផ្អែមអីតាមកម្រិតណាហ្នឹងបងប្អូនអាចបន្ថែមបន្ថយស្ករតាមកម្រិតបងប្អូនចូលចិត្តអញ្ចឹងណាឥឡូវនេះគឺថាវីដេអូរបស់នាងខ្ញុំដល់ទីបញ្ចប់ហើយអរគុណបងប្អូនទាំងអស់គ្នាជម្រាបលាជួបគ្នានៅវីដេអូក្រោយទៀតណា